បាទថ្ងៃនេះមាន iPhone 6បងប្អូនមកលក់ជូនបងប្អូនតែ65ដុល្លារទេបាទម៉ូដែលនេះគឺល្អមែនទេ iPhone 6នេះគឺ 16G បាទចំពោះអេក្រង់បាទគឺនៅស្អាតមិនមានការកូដបើសិនជាកូដក៏កូដតិចតិចដែរបាទចំពោះសំបកបាទគឺសំបកវាមានសំបកដូរនិងសំបកបាទធម្មតាដោយសារម៉ូដែលនេះវារៀងចាស់ពេកទៅហើយអញ្ចឹងប្រហែលជាបាទមិនមានស្អាតស្អាតទេអញ្ចឹងគេដូរស្អាតស្អាតពីនាយអញ្ចឹងតែម្ដងបាទតម្លៃតែ65ទេបងប្អូនអាចជ្រើសយកបានហើយសម្រាប់ការធានាបាទធានាជូនមកមួយសប្តាហ៍ជូនបាទម៉ូដែលនេះអញ្ចឹងបងប្អូនត្រូវការ iPhone 6បាទដែលមានតម្លៃត្រឹមតែ65ដុល្លារបាទកុំភ្លេចបាទ inbox ចូល page បាទ magnetic smartphone និងកុំភ្លេចបាទវេលុយមក076ក្រេ9 8បេដងដាក់ចូលប្រអប់សាបាទចឹង104លេខរៀងបាទតម្លៃ 16G លក់ឲ្យតែ65ដុល្លារទេបាទដបូជាងគេគឺពណ៌ខ្មៅបាទនិងពណ៌បន្ទាប់គឺពណ៌ gold ហើយនិងពណ៌បាទគឺពណ៌ប្រាក់បាទពណ៌ប្រាក់នេះក៏នៅល្អស្អាតដែរបាទនេះគឺទៅសំបកស៊ីនទេបាទបងប្អូនមើលឲ្យហើយបាទនេះសំបកវាស៊ីនទេបាទអញ្ចឹងមាន11ស៊ីនដែរមាន212ដែរបាទប្រភេទ model iPhone 6នេះអញ្ចឹងបងប្អូនដែលចង់បាន6បាទ 16G បាទលក់ជូនត្រឹមតែ65ដុល្លារបងប្អូនត្រូវការឆ្នាំងត្រូវការកាសត្រូវការ skin ឬការសូបតែ5ដុល្លារបន្ថែមទេបាទ70ដុល្លារអញ្ចឹងតម្លៃ65នេះតែទូរស័ព្ទបងប្អូនត្រូវការបាទមានច្រើនគ្រឿងតែថ្ងៃនេះខ្ញុំ live ប៉ុណ្ណឹងជូនដើម្បីឲ្យបងប្អូនបានមើលហើយលេខពេលលុយគឺលើលើក្នុងប្រអប់សារ076ក្រេ9 8បេដងដាក់ចូលប្រអប់សារសម្រាប់អ្នកនៅខេត្តវេលុយនិងអ្នកនៅភ្នំពេញបាទដឹកឲ្យបាទចាំបាទចាំឲ្យលុយទៅម៉ូតូឌុបអញ្ចឹងបងប្អូនបាទស្រឡាញ់បងប្អូនទាំងអស់គ្នាកុំភ្លេចជួយ share វីដេអូនេះឲ្យបាន5ម៉ោងសម្រាប់អ្នកបានទស្សនានិងបានជាវចាំអរគុណច្រើនបាទសូមជម្រាបលាជួបគ្នានៅពេលក្រោយ